ตราជួលឬលក់ការិយាល័យនឹងតម្លៃជួលតូបបានធ្លាក់ចុះយ៉ាងគំហុក CDC អនុម័តគម្រោងអភិវឌ្ឍរោងចក្រមួយកន្លែងតម្លៃជាង$1 លានអាមេរិកអាងហែទឹកស្តង់ដារអន្តរជាតិនៅពហុកីឡដ្ឋានជាតិអូឡ িম্প ពិកជួសជុលរួចរាល់ហើយគម្រោងការលម្អផ្លូវជាតិលេខ 5 ភាគខាងជើងសម្រេចបាន 80% ហើយស្ពានអាកាសក្បាលថ្នល់ថ្មីមួយបានដាក់ឲ្យដំណើរការជាផ្លូវការវិស័យសេវាកម្មប៉ះពាល់ខ្លាំងក្រោយមនុស្ស 9 នាក់ឆ្លង COVID-19 ដោយសារម៉ាស៊ីនត្រជាក់សហការឧបត្ថម្ភដោយ K-Rock ក្បឿងខ្មែរស្រកាលេង Polygon Toyota PPR សម្រាប់ទឹកក្តៅនិងទឹកត្រជាក់ ISI Palm ជាប់ធន់ជានិរន្តរ៍អត្រាការិយាល័យលក់ឬជួលរួចនិងអត្រាជួលថ្មីចាប់ផ្ដើមធ្លាក់ចុះរីឯតម្លៃទីផ្សារ Retail ឬតូបជួលប្រកបអាជីវកម្មក្នុងផ្សារទំនើបក៏មានការធ្លាក់ចុះយ៉ាងគំហុកស្របពេលដែលការផ្គត់ផ្គង់ទីផ្សារកើនឡើងខ្លាំងក្នុងកំឡុងដើមឆ្នាំ 2020 ដោយសារបញ្ហាជំងឺឆ្លង COVID-19 នេះបើយោងតាមរបាយការណ៍របស់ CBRE ដែលបានព្យាករណ៍ទីផ្សារអចលនទ្រព្យកាលពីពេលថ្មីៗនេះសម្រាប់ស្ថានភាពការិយាល័យលក់ឬជួលរួចរបាយការណ៍នេះបានឲ្យដឹងថាការរីករាលដាលនៃជំងឺ COVID-19 បានធ្វើឲ្យចំនួនអ្នកកាន់កាប់ការិយាល័យមានការធ្លាក់ចុះបន្តិចហើយនៅត្រឹមត្រីមាសទី1ពលគឺប្រមាណតិចជាង 1% បើប្រៀបធៀបនឹងត្រីមាសដូចគ្នាកាលពីឆ្នាំមុនសម្រាប់អត្រាជួលថ្មីវិញគេសង្កេតឃើញមានកំណើនបន្តិចកាលពីខែមករារួចមានលំនឹងរយៈពេលប្រហែល 3 ខែប៉ុន្តែចាប់ពីខែនេះទៅចំនួនអ្នកចំណូលមកជួលឬទិញការិយាល័យថ្មីអាចនឹងបន្តថយចុះទោះយ៉ាងណាក្តីអត្រានេះត្រូវបានគេព្យាករណ៍ថានឹងមានការធ្លាក់ចុះជាបន្តបន្ទាប់ក្នុងអត្រាមួយយ៉ាងលឿននៃឆ្នាំ 2020 ដោយសារការពន្យាគម្រោងមួយចំនួននិងដោយសារការធ្លាក់ចុះទំនុកចិត្តវិនិយោគដោយសារស្ថានភាពប៉ះពាល់ពីមេរោគចំណែកឯតម្លៃទីផ្សារ Retail ឬតូបជួលប្រកបអាជីវកម្មក្នុងផ្សារទំនើបរបាយការណ៍ CBRE ក៏បានបង្ហាញថាក្នុងអំឡុងពាក់កណ្ដាលខែកុម្ភៈតម្លៃនេះមានការធ្លាក់ចុះប្រមាណ 9 កណ្ដកសញ្ញា 2% សម្រាប់ថ្លៃជួលតាមផ្សារសហគមន៍និង 10 កណ្ដកសញ្ញា 5% សម្រាប់ថ្លៃជួលប្រភេទតូប Podium តាមផ្សារទំនើបធំៗទន្ទឹមនឹងតម្លៃតូបជួលធ្លាក់ចុះការផ្គត់ផ្គង់តូបមានការកើនឡើងខ្លាំងទៅវិញដោយសារក្នុងអំឡុងត្រីមាសទី1នេះមានគម្រោងផ្សារទំនើប2គឺផ្សារសម័យ Square និង TL Sky Mall បានបញ្ចប់ការសាងសង់បន្ថែមការផ្គត់ផ្គង់បរិមាណតូបជួលថ្មីស្មើនឹង2កណ្ដកសញ្ញា 1% នៃការផ្គត់ផ្គង់បន្ថែមទៅលើទីផ្សារ Retail ទាំងមូលគិតត្រឹមត្រីមាសទី1ក្នុងចំណែកនោះការផ្គត់ផ្គង់តូបជួលនៅតាមផ្សារបែបសហគមន៍កើនឡើងដល់ 16%កាលពីថ្ងៃទី25ខែមេសាឆ្នាំ 2020 ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តលើគម្រោងវិនិយោគសាងសង់រោងចក្រគ្រឿងបរិក្ខារសំណង់ធ្វើពីឈើមួយកន្លែងក្នុងខេត្តព្រះសីហនុរបស់ក្រុមហ៊ុន Mountain Moon Millwork Co Ltd ក្នុងទំហំទឹកប្រាក់វិនិយោគទុនប្រមាណជាង$1 លានអាមេរិករោងចក្រនេះនឹងផ្គត់ផ្គង់សម្ភារៈសំណង់ឈើសម្រាប់បំពេញតម្រូវការទីផ្សារក្នុងប្រទេសរួមមានស៊ុមទ្វារបង្អួចក្តារបន្ទះក្តារប៉ាកេគ្រឿងតុបតែងធ្វើអំពីបន្ទះឈើហើយមានទីតាំងស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសក្នុងក្រុងព្រះសីហនុយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាគម្រោង$1 លាននេះនឹងអាចបង្កើតការងារបានចំនួន430កន្លែងសម្រាប់ប្រជាជនក្នុងខេត្តព្រះសីហនុការជួសជុលអាងហែទឹកស្តង់ដារអន្តរជាតិនៅពហុកីឡដ្ឋានជាតិអូឡ িম্প ពិកដែលចំណាយថវិកាអស់ជិត$3 លានបានសម្រេចជាស្ថាពរហើយនេះបើយោងទៅតាមឯកឧត្តមសុនចន្ទថរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននិងជាប្រធានសហព័ន្ធខ្មែរកីឡាហែទឹកក្នុងឱកាសចុះត្រួតពិនិត្យវឌ្ឍនភាពការដ្ឋានសាងសង់អាងហែទឹកនៅពហុកីឡដ្ឋានជាតិអូឡ িম্প ពិកនាព្រឹកថ្ងៃទី23ខែមេសាឆ្នាំ 2020 នេះឯកឧត្តមបានដឹងថាការសាងសង់អាងហែទឹកនៅពហុកីឡដ្ឋានជាតិអូឡ িম্প ពិកនេះប្រើពេលវេលាអស់18ខែនិងចំណាយថវិកាអស់ជិត$3 លានជាជំនួយរបស់ក្រុមហ៊ុន Shanghai Construction Company ឯកឧត្តមបានបន្តថាការសាងសង់នេះរួមបញ្ចូលទាំងការជួសជុលនិងពង្រីកអាងហែទឹកនិងកន្លែងលោតទឹកថែមទាំងការដំឡើងថ្មីទាំងអស់នៅម៉ាស៊ីនបូមទឹកម៉ាស៊ីនចម្រោះទឹកបន្ទប់ដាក់ឧបករណ៍ហ្វឹកហាត់និងបានដាក់កៅអីអង្គុយបានជាង1600កៅអីទៀតផងគូបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះកម្ពុជាមានអាងហែទឹកនៅកំពង់ចាមនៅពហុកីឡដ្ឋានជាតិមរតកតេជោនិងអាងហែទឹកកីឡដ្ឋានស្រុកកោះធំដែលទើបសម្រេចជាស្ថាពរនិងត្រៀមខ្លួនរួចរាល់សម្រាប់ធ្វើជាម្ចាស់ផ្ទះក្នុងកម្មវិធីប្រកួតកីឡា SEA Games 2023 នេះគម្រោងធ្វើឲ្យប្រសើរឡើងនៃផ្លូវជាតិលេខ 5 ឬផ្លូវ ASEAN Highway លេខ 1 កំណត់ផ្លូវភាគខាងជើងបាត់ដំបងសេរីសុភ័ណ្ឌសម្រេចបាន 80 កណ្ដកសញ្ញា 0.2% ហើយដោយឡែកកំណត់ផ្លូវភាគកណ្ដាលភ្ជាប់ធ្លាមអមដល់បាត់ដំបងសម្រេចបាន 14 កណ្ដកសញ្ញា 90% និងភាគខាងត្បូងចាប់ពីព្រែកក្តាមដល់ធ្លាមអមសម្រេចបាន 23 កណ្ដកសញ្ញា 90% គិតត្រឹមថ្ងៃទី24ខែមេសាឆ្នាំ 2020 នេះនេះបើយោងតាមការបញ្ជាក់របស់ Facebook Page ផ្លូវការក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីថ្ងៃទី29ខែមេសាឆ្នាំ 2020
គម្រោងធ្វើឲ្យប្រសើរឡើងផ្លូវជាតិលេខ5នេះមានប្រវែងសរុបចំនួន366គីឡូម៉ែត្រដែលភ្ជាប់រាជធានីភ្នំពេញទៅតំបន់ជាយដែនប៉ែកខាងលិចប្រទេសលាតសន្ធឹងកាត់ខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងនិងបន្ទាយមានជ័យដែលត្រូវចំណាយទឹកប្រាក់ប្រមាណ$500លានអាមេរិកក្រោមកម្ចីឥណទានពីរដ្ឋាភិបាលជប៉ុនគម្រោងស្ថាបនានេះត្រូវបានបែងចែកជា3ផ្នែកធំៗរួមមានផ្នែកខាងជើងផ្នែកកណ្ដាលនិងផ្នែកខាងត្បូងដោយពង្រីកកំណត់ផ្លូវជាតិមានស្រាប់នេះចាប់ពី2កន្លងទៅ4កន្លងមានទទឹង23ម៉ែត្រជាប្រភេទផ្លូវបេតុងកៅស៊ូ AC និងមានសួនច្បារចំកណ្ដាលក្រសួងសាធារណការបានបញ្ជាក់ថាថ្មីត្បិតថាពិភពលោកនិងកម្ពុជាកំពុងប្រឈមការឆ្លងរីករាលដាលមេរោគ COVID-19 មែនក៏ដោយតែគម្រោងស្ថាបនាផ្លូវជាតិលេខ5នេះនៅតែបន្តដំណើរទៅមុខយ៉ាងរលូនដដែលកាលពីថ្ងៃទី30ខែឧសភាឆ្នាំ2020លោកមេតមាសភក្តីអ្នកនាំពាក្យរដ្ឋបាលរាជធានីភ្នំពេញបានបញ្ជាក់ថាស្ពានអាកាសបាត់ឆ្វេងមួយខ្សែថ្មីនេះស្ថិតនៅជាប់នឹងស្ពានអាកាសក្បាលថ្នល់ចាស់ដែលតភ្ជាប់ពីមហាវិថីព្រះមុនីវង្សបាត់មកមហាវិថីព្រះនរោត្តមបានស្ថាបនារួចរាល់និងបើកឲ្យដំណើរការចាប់ពីម៉ោង8ព្រឹកថ្ងៃទី1ខែឧសភាឆ្នាំ2020នេះតទៅគម្រោងនេះស្ថាបនាដោយក្រុមហ៊ុន OCIC របស់អ្នកអង្គការពងខៀវខ្សែដើម្បីដោះស្រាយបញ្ហាកកស្ទះចរាចរណ៍នៅម្ដុំក្បាលថ្នល់នេះស្ពាននេះលាតសន្ធឹងចាប់ពីចំណុចស្ពានអាកាសក្បាលថ្នល់ពីមហាវិថីព្រះមុនីវង្សទៅមហាវិថីព្រះនរោត្តមមានប្រវែង77ម៉ែត្រពីផ្លូវដីដល់គោលស្ពានក្បាលថ្នល់និងពីគោលស្ពានដល់ស្ពានអាកាសចាស់មានប្រវែង123ម៉ែត្រដែលមានទទឹង7ម៉ែត្រកន្លះពីមហាវិថីព្រះមុនីវង្សបត់ឆ្វេងឡើងស្ពានឆ្ពោះទៅមហាវិថីព្រះនរោត្តមគូបញ្ជាក់ផងដែរថាមកដល់ពេលនេះរាជធានីភ្នំពេញមានស្ពានអាកាសចំនួន6កន្លែងគឺស្ពានអាកាសក្បាលថ្នល់ស្ពានអាកាសស្ទឹងមានជ័យស្ពានអាកាស7មករាស្ពានអាកាស5មករាស្ពានអាកាសស្តុបផ្សារដេហុយនិងស្ពានអាកាសចោមចៅអ្នកស្រាវជ្រាវចិនបានឲ្យដឹងថា COVID-19 ប៉ះពាល់យ៉ាងខ្លាំងដល់ឧស្សាហកម្មសេវាកម្មក្រោយពីមានមនុស្ស9នាក់បានឆ្លង COVID-19 ពីអ្នកជំងឺម្នាក់បណ្ដាលមកពីសំណើមខ្យល់នៃម៉ាស៊ីនត្រជាក់នៅក្នុងភោជនីយដ្ឋានមួយនៅខេត្តខ្វាងជូវប្រទេសចិននេះបើតាមការស្រាវជ្រាវរបស់មជ្ឈមណ្ឌលការពារនិងគ្រប់គ្រងជំងឺឆ្លងរបស់ខេត្តខ្វាងជូវចុះផ្សាយកាលពីខែមីនាកន្លងទៅនេះអ្នកស្រាវជ្រាវចិនបានធ្វើការពន្យល់ថាការចម្លងនេះកើតចេញពីស្ត្រីអាយុ63ឆ្នាំម្នាក់ដែលបានទទួលលទ្ធផលតេស្តវិជ្ជមានក្រោយពីបរិភោគអាហារនៅទីនោះរួចពីសប្តាហ៍ក្រោយមនុស្ស9នាក់ទៀតដែលមិនធ្លាប់មានប្រវត្តិប៉ះពាល់កន្លែងអ្នកជំងឺ COVID-19 ពីមុនសោះលើកឡើងតែកន្លែងភោជនីយដ្ឋានមួយនោះចាញ់ត្រូវបានរកឃើញថាមានផ្ទុកមេរោគនេះដែរអ្នកស្រាវជ្រាវសន្និដ្ឋានថាគឺម៉ាស៊ីនត្រជាក់នៅក្នុងភោជនីយដ្ឋាននោះតែម្ដងដែលធ្វើឲ្យដំណក់ទឹកមាត់តូចៗនោះអណ្ដែតទៅក្នុងបរិយាកាសបានឆ្ងាយជាង1ម៉ែត្រសូមបញ្ជាក់ថានេះជាលើកទី2ហើយដែលអ្នកវិទ្យាសាស្ត្រចិនបានរកឃើញនៅករណីឆ្លងដែលបណ្ដាលមកពីសំណើមខ្យល់ចេញពីម៉ាស៊ីនត្រជាក់បន្ថែមទៅលើករណីឆ្លង COVID-19 នៅលើកប៉ាល់ Diamond Princessចំពោះករណីឆ្លងនៅក្នុងទីក្រុងខ្វាងជូវអ្នកស្រាវជ្រាវចិនបានប៉ាន់ស្មានថាមានផលប៉ះពាល់យ៉ាងខ្លាំងទៅលើឧស្សាហកម្មសេវាកម្មជាពិសេសភោជនីយដ្ឋាននៅទូទាំងប្រទេសជាឧទាហរណ៍ភោជនីយដ្ឋានមួយចំនួនធំត្រូវបានបិទទ្វារដែលបណ្ដាលឲ្យមានចំនួនអ្នកអត់ការងារធ្វើច្រើនហើយការលក់មានការធ្លាក់ចុះខ្លាំងការប៉ះពាល់លើវិស័យឧស្សាហកម្មសេវាកម្មនេះកើតឡើងជាសកលនៅទូទាំងប្រទេសក៏ដូចជាប្រទេសកម្ពុជាផ្ទាល់ផងដែរទោះបីជាយ៉ាងណាក៏ដោយតួលេខច្បាស់ការនៃការប៉ះពាល់លើវិស័យឧស្សាហកម្មសេវាកម្មនេះនៅមិនទាន់មានការវិតម្លៃច្បាស់លាស់នៅឡើយទេឆ្លើយតបនឹងបញ្ហានេះអ្នកវិទ្យាសាស្ត្រផ្ដល់អនុសាសន៍ជាវិធានការមួយចំនួនដូចជាការឲ្យមនុស្សអង្គុយបរិភោគអាហារឆ្ងាយពីគ្នាការញ៉ាំអាហារខាងក្រៅភោជនីយដ្ឋានបុគ្គលិកទាំងអស់ត្រូវពាក់ម៉ាស់និងស្រោមដៃបង់លុយថ្លៃអាហារតាមអេឡិចត្រូនិកជំនួសបង់សាច់ប្រាក់ប្រើបញ្ជីមុខម្ហូបសម្រាប់ភ្ញៀវដែលអាចបោះចោលបានក្រោយប្រើរួចការកែលម្អគុណភាពប្រព័ន្ធចម្រោះខ្យល់និងការកំណត់ចំនួនមនុស្សអតិបរមាក្នុងបន្ទប់ទទួលភ្ញៀវជាដើម